그 있죠. អង្គជំរាបប្រកាសបន្តកិច្ចសម្លការទីវិធីសម្លការសម្លការនៅថ្ងៃនេះអង្គជំរាបនឹងធ្វើសម្លការស្ដាប់នៅសេចក្តីថ្លែងរៀបរាប់អំពីទុកសោកវេទនានិងស្ថានភាពភាសនកម្មដែលបានដឹងរាប់ពីមួយចំនួនទទួលរងហើយត្រូវអង្គជំរាបកំណត់សម្រាប់ស្ដាប់នៅសេចក្តីថ្លែងការរបស់គាត់ កម្លាំងពីសម្ណការលោកពុទ្ធភរិលឹងរីការពីស្ថានភាពវត្តមានអវត្តមានភិក្ខីនិងបុគ្គលដែលអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចសម្ណការសម្ណការនេះសូមគោរពលោកប្រធានសម្រាប់សម្ណការថ្ងៃនេះគ្រប់ភិក្ខីទាំងអស់នៅរឿងក្តីនេះមានវត្តមានដោយឡែកជនជាប់ចោតនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួននៅពីក្រោមបន្ទប់សម្ណការតាមសេចក្តីសម្រេច របស់អង្គចំនួនជម្រះសាលាដំបងដោយមូលហេតុបញ្ហាសុខភាពដើមបណ្ដឹងរដ្ឋបវេនីដែលត្រូវមកផ្ដល់សក្ខីកម្មនៅថ្ងៃនេះមានចំនួន 4 នាក់ទី 1 គឺដើមបណ្ដឹងរដ្ឋបវេនីដែលមានរហស្សនាម TCP 151 ទី 2 គឺដើមបណ្ដឹងរដ្ឋបវេនីដែលមានរហស្សនាម TCCP លេខ 2 ទី 3 គឺដើមបណ្ដឹងរដ្ឋបវេនីដែលមានរហស្សនាម TCCP 129 និងទី 4 គឺដើមបណ្ដឹងរដ្ឋបវេនីដែលមានរហស្សនាម TCCP 172 ដើមបណ្ដឹងរដ្ឋបវេនីទាំង 4 រូបនេះមានវត្តមាននៅបន្ទប់រងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណបាទអរគុណហើយមុននឹងអញ្ជើញដើមបណ្ដឹងរដ្ឋនេះចូលមកកាន់កន្លែងតោះទៅកម្មនៅក្នុងបន្ទប់សម្ការអង្គជំរះសូមសួរទៅជួនចាប់ចោតដែលជា សំណួរបានសួរអំពីថ្ងៃព្រហស្បតិ៍សប្តាហ៍មុនតើជាចាប់ចោតជាសម្ផនរដ្ឋសាស្ត្រនៅស្គាមមិនឆ្លើយតបឬក៏លោកនឹងអនុវត្តនៅសិទ្ធិឆ្លើយតបចំពោះនៅក្នុងកិច្ចសម្ការសម្ណការនេះឬក៏សម្ណការតទៅមុខទៀត សូមគោរពអរលោកលោកស្រីចក្រមសូមគោរពអង្គសាសនាទាំងមូលសូមគោរពព្រះសង្ឃនិងបងប្អូនរួមជាទាំងអស់ខ្ញុំបាទលើបញ្ហាដែលលោកប្រធានបានលើកនេះសូមជូនជំ ចម្លើយដោយតទៅដោយខ្ញុំបាទមានអាយុច្រើនណាស់ហើយហើយម្យ៉ាងទៀតព្រឹត្តិការណ៍ដែលកើតមានឡើងនោះវាជាង30ឆ្នាំមកហើយជិត40ឆ្នាំហើយដូច្នេះខ្ញុំអាចមានការច្រឡំ ក្នុងការឆ្លើយតបនឹងសំណួរផ្សេងៗដើម្បីនឹងជៀសវាងការឆ្លើយច្រឡំនេះខ្ញុំមានសំណូមពរថាចង់បានហើយថាក្រុមសារឬយើងហៅថានិខែបបត ในสมนัวจีมุนดังไม่ช่องโยกเตอร์ปีนิดปีจานามุนนั่งหมอกชลายจูนตลากาเชียงบาทมีสนุปโปปนัยคือจังบานไอมีนอะไรสัวเลอเต็มไอบ่ประพีอัจฉริยะเตอร์ปีบารังอัจฉริยะเตอร์คือตาช่องจังบานเต็ม ดังตามจีมุนตาเข้มนังเต้าเกี่ยวสู้ไปเรื่องไอ้ดังใบเข้มยกมีนเปิลปีนิดปีจานาหายนังเข้มฉลายตอบกำอ้อยวงเวงวงวนบาทสมจุมเรียบปนังเด่น
បាទអរគុណហើយសូមបញ្ជាក់សារជាថ្មីបន្ថែមទៀតលោកខៀវសំផនចុះសំណួរដែលនឹងសួរដោយដើមម្ដងរដ្ឋវិនីមួយចំនួនដែលតំណងជាក្រុងតាំងសំណួរចំពោះជនជាប់ចោតមិនដឹងថាសួរទៅជនជាប់ចោតណាមួយរូបទីនៅក្នុងឡុងពេលសកម្មភាពស្ដាប់នៅសក្តីថ្លែងរៀបរាប់អំពីទុក្ខសោកវេទនានិងភ័យសនកម្មដែលពួកគាត់ទទួលរងនេះជាប្រភេទសំណួរដែលសួរឡើងដោយដើមម្ដងរដ្ឋវិនីហើយចំពោះសំណួរដទៃទៀតនោះគឺតំណងជាយើងនឹងពិនិត្យពិចារណាថែមទៀតថាតើគួរធ្វើយ៉ាងដូចម្តេចប្រហែលជាតំណងមិនអាចធ្វើដូចនេះបានទេការធ្វើដេញដោលវាមិនអាចគ្រងថាមួយសំណួរនេះចប់ឬក៏10សំណួរចប់ទេគឺអាចប្រើប្រាស់នៅសំណួរច្រើនដូច្នេះវាអាចមានបញ្ហាបតិកលាគ្នានៅសំណួរដេញដោលពាក្យថាសួរតាំងសំណួរដេញដោលនេះវាមិនមែនជាងាយក្នុងការយើងដាក់សំណួរធម្មតាដូចនៅសាលារៀនទីសូមជ័យលោកមេធាវីកុំចំណាយពេលច្រើនព្រោះយើងសំសំពេលវេលាដើម្បីដំណើរការព្រោះនេះយើងប្រើប្រាស់ពេលវេលាទេអញ្ចឹងហើយបានឲ្យភាគីពាក់ដោយខាងជនចាប់ចោតនិងមេធាវីពិភាក្សាគ្នាត្រៀមដើម្បីឆ្លើយឲ្យបានច្បាស់លាស់តែម្ដងណារហូតដល់ពេលនេះឃើញថាការឆ្លើយនេះឃើញថាវាមានបញ្ហាដែលត្រូវបញ្ជាក់ពីព្រោះបន្តិចទៀតនឹងអាចមានបញ្ហាសំណួររបៀបនេះចំពោះជនចាប់ចោតដោយករណីចៅនីកន្លងមកដែរMerci, Monsieur le Président. Oui, effectivement, j'ai pu voir mon client jeudi après-midi. Mais vendredi, la prison n'était pas ouverte. Et, le week-end, je ne peux pas accéder non plus à mon client. Quoi qu'il en soit, ceci étant dit, ce qu'il demande, c'est bien évidemment pas forcément toutes les questions. C'est les thèmes.គឺគ្រាន់តែលោកខៀវសំផនក៏ចង់បានប្រធានបទចង់ដឹងថាគេចង់សួរគាត់ពីប្រធានបទអី82 ans ហើយមានឯកសារអីខ្លះពីព្រោះថាអរយ៉ាពេលឬ découvrir un document រាប់ឆ្នាំមកហើយនោះក៏មិនអាចនឹកឃើញឬក៏នៅចងចាំឬក៏អាចលើកឡើងពីឯកសារនៅក្នុង feu roulant de questions ថាមិនអាចការបែបនេះបានទេ donc voilà ce qu'il demande ce sont les thèmes មិនមែនសុំជាសំណួរទេគឺ calendrier ou encore ប្រធានបទជាក់លាក់ឲ្យនឹងការវិភាគ sur la nécessité ded'un calendrier Après, si la Chambre estime que cette demande est excessive, bien, M. Kusampan fera une déclaration finale et puis ça se limitera à cela. Voilà. Je crois qu'il y a autre chose que je voulais dire également, c'est que physiquement et intellectuellement, M. Kusampan pense que par jour, il ne pourrait pas se tenir à la barre plus d'une demi-journée, une demi-audience par jour. Voilà. Peut-être ce qui serait possible de partager avec, selon la position qu'adoptera M. Nguyen Chea et que j'ignore, et à ce moment-là, de diviser les journées pour que M. Kusampan puisse un petit peu se reposer pendant la deuxième partie de la journée, tout en étant à l'audience, bien sûr. សូមជ័យតំណាងថាបញ្ញា
Bonjour Monsieur le Président, bonjour Mesdames et Messieurs les juges, nous venons d'entendre la position de la défense de Khieu Samphan. Je ne crois pas que je puisse dès aujourd'hui, en tout cas ce matin, sans consulter le bureau des coprocureurs, parler au nom du bureau en prenant une position définitive. Mais en tout état de cause, nous sommes ravis d'entendre que M. Khieu Samphan a l'intention de tenir sa promesse qui était de pouvoir parler, prendre la parole, répondre aux questions à la fin du procès une fois que les preuves ont été présentées. Maintenant, sur les aménagements que demande la défense, à savoir communication des thèmes et des listes de documents, a priori, bien entendu, la liste des thèmes elle est définie par l'étendue de votre saisine et de votre dossier 002/01. Maintenant, si par demi-journée, il est possible d'aborder, de donner un certain nombre de thèmes plus précis, ainsi qu'une liste limitée de documents, je pense que c'est une demande que notre bureau va considérer et j'espère pouvoir vous répondre peut-être cet après-midi ou alors ce sera par écrit. Merci beaucoup, Monsieur le Président. Oui, bonjour Monsieur le Président, bonjour Mesdames et Messieurs les juges et bonjour à tous. Pour ne pas alourdir, allonger le débat sur ce sujet ce matin, je voudrais simplement indiquer que les parties civiles apprécient bien sûr l'intention de Monsieur Khieu Samphan de parler et nous suggérons de peut-être envoyer un mail à la Chambre pour faire part de notre position comme les procureurs sur les aménagements de cette façon de parler. Merci.
Thank you, President. Concerning the issue of the accused indicating whether they wish to answer questions or not, this is not a matter that we can spend time on to deal with the details now, because we have a very busy schedule. So this will be disposed of by email later today or tomorrow with some details about how we contemplate the organization of it. Before I leave that topic, as far as Nguyen Chia is concerned, could we have a very brief summary of his decision, please, from his counsel? Yes, thank you, Judge Cartwright. Good morning, Your Honours. The short answer will be that Nguyen Chia will not invoke his right to remain silent. However, answering questions will not also be at the same time unconditional. Part of the response is dependent on which particular questions he would like to answer. The other part is depending on the modus of answering questions, whether that be from his holding cell or maybe even shortly up here. The problem is that we were only able to speak to our client on Thursday. Friday wasn't possible, so we need to have some more details. So we anticipate during today to give the chamber full account of what his position is. But in principle, he is going to speak. Well, thank you for that indication. In that case, the chamber will await the further details from you and then will communicate by email with some proposals for how this will be managed. The next topic, is the issue of civil parties asking questions of the accused. We're not setting any rules in relation to that now, but the civil party lawyers will understand that not all the questions that have been proposed are suitable for an answer from the accused. We'll deal with that as we go along. So, not saying this question, but not that question, but there are some, such as, do you take responsibility that aren't amenable to a direct answer necessarily? So, President, I think that deals with the issues that Mr. Hope does. Thank you. Avant que la partie civile ne rentre dans l'audience, j'aurais souhaité vous demander l'autorisation de prendre la parole peut-être 2 ou 3 minutes. Je sais que la Chambre a bien sûr l'habitude de cette audience puisqu'il y a une audience de ce type dans le cas numéro 1, mais j'aurais voulu faire quelques observations à l'intention de messieurs les procureurs et de mes confrères de la Défense et attirer leur attention sur 2 ou 3 points. Est-ce que je peux m'exprimer pendant 2 ou 3 minutes à ce sujet? Je vous remercie infiniment. Ce sera donc très court. Je crois qu'il est évident pour chacun ici que les dépositions que vont faire ces parties civiles est pour elle un moment à la fois très important et aussi un moment très difficile. Je crois que c'est une évidence et je crois qu'il est important aussi de dire qu'elles ne le font pas seulement
dans leur intérêt personnel, mais qu'elles le font dans l'intérêt de ce procès, pour essayer d'apporter des éléments. Alors, je voulais simplement indiquer que les dépositions qui vont être faites ne seront peut-être pas aussi nettes et précises et tranchées que des dépositions purement factuelles. Je crois qu'il y aura peut-être de temps en temps des imprécisions sur des dates ou sur des noms ou sur des lieux. Il y aura peut-être aussi de temps en temps un peu trop de chagrin exprimé par rapport à ce que certains d'entre nous pourraient trouver convenable, même si ce mot ne convient pas. Il y aura peut-être aussi de temps en temps un peu trop de colère exprimée par rapport à ce que certains trouveraient convenable. Mais je pense qu'il faudra accepter une partie de ces choses. Et en ce qui concerne les avocats des parties civiles, nous comptons sur une grande prévenance, une grande attention, une grande patience, et aussi bien sûr et surtout beaucoup de respect pour ces personnes qui vont venir et qui font une chose extraordinairement difficile dans les jours qui viennent. Merci. សួស្តីដើមម្ដងរដ្ឋប៉ពីនេះតើឈ្មោះអីចាខ្ញុំឈ្មោះស៊ូសុធាវីកើតនៅថ្ងៃទី8ខែដប់ពីឆ្នាំ1840ភូមិកំណើតនៅភូមិកន្ទួតធំឃុំតឡាចស្រុកត្រាំងខេត្តតាកែវ តើលោកស្រី ប្រកបមុខរបរធ្វើអីសប្តាហ៍ថ្ងៃនេះចាសប្តាហ៍ថ្ងៃខ្ញុំនៅផ្ទះលោកស្រីតើឪពុករបស់លោកស្រីឈ្មោះអីហើយម្តាយបង្កើតរបស់លោកស្រីគាត់ឈ្មោះអី លោកស្រីកម្ពុជាតន់ឆ្លើយតបលោកខ្ញុំរហូតដល់ក្បាលម៉ៃក្រូហ្វូននេះប្រតិបត្តិការដោយអបចិត្តញ្ញាភ្លើងក្រហមណាចាពុកខ្ញុំឈ្មោះស៊ូយឹមស្លាប់ជំនាន់ខ្មែរក្រហមម្តាយឈ្មោះកៅសុគន្ធស្លាប់ជំនាន់ខ្មែរក្រហមបាទអរគុណហើយលោកស្រីរៀបការឬក៏នៅលីវ លីវសប្តាហ៍ថ្ងៃនេះគឺនៅលីវបាទអរគុណលោកស្រីសុធាវីក្នុងនាមលោកស្រីជាដើមម្តងរដ្ឋប្រពៃណីនៅក្នុងសកម្មភាពនេះអង្គជំរះផ្ដល់វេទិកាឲ្យលោកស្រីអាចថ្លែងរៀបរាប់ប្រាប់ដល់អង្គសកម្មភាពអំពីស្ថានភាពទុក្ខសោកវេទនានិងស្ថានភាពជាសនកម្មដែលកើតមានចំពោះលោកស្រីជាអាចការខូចខាតខាងផ្លូវចិត្ត ខាងផ្លូវកាយខាងសម្ភារៈដែលជាជាសនកម្មផ្ទាល់ខ្លួនដែលជាបច្ច័យដែលផ្ទាល់អំពីបទឧក្រិដ្ឋនិងបានកើតឡើងមិត្តមានពិតប្រកបរហូតដល់សពថ្ងៃនេះដែលនាំឲ្យលោកស្រីប្តឹងតាំងខ្លួនជាដើមម្តងរដ្ឋប្រពៃណីនៅក្នុងរឿងនេះដែលពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋដែលត្រូវបានចាប់ប្រកាន់ទៅលើជនជាប់ចោតតាំងពីរូបគឺលោកនួនជានិងលោកខៀវសំផនដែលបានប៉ះពាល់ផ្ទាល់ចំពោះលោកស្រីក្នុង អំឡុងពេលរបបកម្ពុជាប្រជាធិបតេយ្យគឺចាប់ពីថ្ងៃទី15ខែមេសាឆ្នាំ1979ខែមករាឆ្នាំ1976សូមអញ្ជើញ17មេសាឆ្នាំ1940ខ្ញុំរស់នៅក្នុងស្តាតអូឡាំពិកខ្ញុំរស់នៅជាមួយមិត្តភក្តិខ្ញុំប្រភេទទី3ជាច្រើនថ្ងៃនោះកងទ័ពខ្មែរក្រហមបានមកបណ្តេញពួកខ្ញុំចេញពី
ที่กรงพนมเปญคือในกรงสตาร์ทโอลิมปิกผู้ตัดสินขมายกระห้องจะชราบ้านมาดอจมโรคยืนขย่มให้มันปลายกำเพลิงบกจุงเลือกบาลปุกขย่มเตียงมือเงยมือเท้าให้มันเอาปุกยืนขย่มรีบจำไอ้บ้านบ้านสรบูรเจงดำนาเตเปนุขย่มปุกเวียนมาดอบรรทุบบกขย่มหายบ้านบ้านเรียตัดดอขนมบรรทุบดักขย่มรูนเลยจมวยมัดแพะขย่มเซิงตีดให้มัดแพะบกขย่มจังบุญเนี่ยนุบานสลับชมุสรายชมุดีรัฐาเงินพลาเครื่องมีกาผัดเพยอย่างคลางของเป็นุปลุกยมเคยตอนหนังใครบอกยมยมบานบรรทอดำนาตมกตีดชมุยสินาดมัดแพะบอกยมนั่นประชีจนเซิงตีดตามมาด้อยเพลย์เปรียมมณีวงบุญยึงบานพืชดำนาเตียงบังคอมตามเพลจิตเล็กมวยยืนบานในขนมฟงมนุษย์จิตชราหายในไงตีสามสับไข่เมซาเจ็ดสับรำขนมบานตะดอวอดจำปาดาวทัดในสกกกีเพลจิตเล็กมวยขนมบานจูบประเพติใบจิตชราติดในขนมวอดจำปานุเป็นนกยมบาลตลอดหมกรอยวิ่งในฉบามปืนหมกส้มองกอดตีเห็นขมายกระหอมยกดำใบหูเป็นนกเกอไอผู้ยิงยกจะดำใบหูเป็นนกยมดอลวอดในรถผู้ขมายกระหอมมวยกรมโตตีดบานเจงหมกขอดผู้ยิงยมหายตีเห็นมวยโตนู่บานนอมผู้ยมปีเนี่ยมันเนี่ยนอมเติมบนมวยสันตุเตี้ยบ้านมันนอมมันเนี่ยเตี้ยเป็นนกเขี้ยวรมทดเจ็ดอย่างครั้งได้สาเคยมันแพะขยมเชื่อมเป็นครูนขยมเชื่อมเป็นครูนขยมก็สู้แต่เกลมลบให้ปลาอำเภอซายกปลาตรอบตึงยอดกระดองนนกูติดไปนุกยมรถทดคลางไปขยมก็ป่านได้จริงตือดาวสายลางเกลบังคอมจมลีปุกขยมตะนายคางลวีไอมเจ้าประวิอายมันฉลองกัดเลยมุดภายในเตี๋ยปุกยำในเกอเอาจะเนรคางอะไรสัตว์ดังสวายชิรมเป็นนุกยำกิจปูนเนรสวายชิรมมันใบยบขยำตะกอดตะลับมาคราวิ่งตะลับมาคราวิ่งมาได้ลุยอายมาได้ขยำบานสมตุกิฉลองมาเปรกเองบรรตาดำนาเตจมปูกเองเตดุขยมสมรายจัดหายฉลองตึกตะเลบาสะมาวัดเปรกสมราองติกรงดักขมาจีอากาศรมันเปรกขยมมันเนี่ยดิบาทฉลองขนมตึกขยมข้าบรรตาดำนามาดับดับมันเปรกเฮาเมื่อดาวเปรย์เขาขย่มก็จูบเตียงหลังสะสอบจิตกระดานกระดมลงเมนเตียงประสองตีดขย่มก็สมรจัดสมระชิบวยสะสอบเนื้อตีนเราประชีจนจิตกระดานเนื้อกล้ามเมนจมงือเนื้อกล้ามเมนระบุใส่ตรอยมขยมตอบสุดกลางเลยตัวขยมบัดดาลสำหรับกำลังเขียมเวงเก
គេបង្ខំឲ្យពួកចំណូលថ្មី17មេសាទាំងអស់ទាំងរូបខ្ញុំទៅនៅក្នុងសហករណ៍ថ្មីដែលគេទៅនឹងបង្កើតនៅវាលពោពាចហើយការជិះចាប់របស់ខ្ញុំមានច្រើនគេមិនអាចថ្លែងបានខ្ញុំសូមជំរាបជូនប៉ុណ្ណឹងដំណើរការជំនះចែងទាំងវេទនីរបស់ខ្ញុំបាទអរគុណហើយមានអីទៀតទេជាសនកម្មដែលលោកទទួលរងផ្សេងទៀតក្រៅពីទុកសោកវេទនាហ្នឹងតើមានអីដែលលោកចង់និយាយអីដែរទេសូមអញ្ជើញក្រុមមិត្តវិញនៅមុខកំណាងដើមដឹងរាប់រូបនេះឲ្យខ្ញុំដែរផ្ដល់វិធីការជូនទៅក្រុមរបស់លោកដើម្បីធ្វើការតាំងតម្រុតនៃដោលចំពោះកងក្តីរបស់លោកបានសូមគ្រប់លោកធានមេតវីដែលនឹងសួរដេញដោលពីខាងដើមបដិងរដ្ឋវិញនេះគឺលោកស្រីមេតវីសិនសវណ្ណសូមលោកប្រធានអនុញ្ញាតមិនបានអនុញ្ញាតសូមអញ្ជើញសូមអរគុណលោកប្រធានចាសូមជម្រាបសួរលោកប្រធានសូមជម្រាបសួរលោកលោកស្រីចៅក្រមដែលជាក្រុមប្រឹក្សាទាំងអស់ចាសូមគោរពសហភេតានិងអង្គសាវនាការទាំងមូលសូមថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គចានាងខ្ញុំឈ្មោះសិនសុវណ្ណជាមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋបវេនីនិងជាមេធាវីតំណាងឲ្យលោកស្រីស៊ូសុធាវីចាថ្ងៃនេះអីខ្ញុំមានសំណួរមួយចំនួនដែលចង់ជម្រាបសួរមកខាងដើមបណ្ដឹងចាប៉ុន្តែមុននឹងខ្ញុំជម្រាបសួរដល់ដើមបណ្ដឹងខ្ញុំសូមបញ្ជាក់ជូនអង្គសាវនាការថាដើមបណ្ដឹងដែលឈ្មោះស៊ូសុធាវីនេះគឺគាត់បានដាក់ពាក្យបណ្ដឹងកាលពីថ្ងៃទី4ខែមិនិនាឆ្នាំ2009ស្ថិតនៅក្នុងឯកសារគឺ D22/31 ហើយអំត្រូវបានសម្ភាសចំនួន2ដងដោយអ្នកស៊ើបអង្កេតនៅការិយាល័យសហចៅក្រមស៊ើបអង្កេតចាទី1គឺនៅថ្ងៃទី13ខែតុលាឆ្នាំ2009ចាឯកសារគឺ D277/10 និងលើកទី2នៅថ្ងៃទី18ខែធ្នូឆ្នាំ2009ចាគឺឯកសារគឺ D277/11ហើយឯកសារទាំងអស់នេះនាងខ្ញុំបានថតចម្លងជូនកូនក្តីនាងខ្ញុំហើយជាស្រេចហើយគាត់បានឲ្យមើលឯកសារហ្នឹងហើយរួចរាល់ចាជម្រាបសួរលោកអ៊ំសុសធាវីចាថ្ងៃនេះជាថ្ងៃដ៏សំខាន់របស់លោកអ៊ំក្នុងនាមលោកអ៊ំជាដើមបណ្ដឹងនឹងជាអ្នកតំណាងឲ្យដើមបណ្ដឹងទាំងអស់ដែលរស់រានមានជីវិតពីរបប3ឆ្នាំ8ខែ20ថ្ងៃនេះចាហេតុនេះសូមលោកអ៊ំថ្លែងពីទុក្ខវេទនានឹងការឈឺចាប់ក្នុងអំឡុង3ឆ្នាំ8ខែជូនអង្គសាវនាការជ្រាបណាអ៊ំចាហើយមុននឹងខ្ញុំសួរសំណួរអ៊ំខ្ញុំចង់ជម្រាបសួរអ៊ំថាឯកពាក្យបណ្ដឹងនិងឯកសារដែលជាកំណត់ហេតុរបស់ខាងអ្នកស៊ើបអង្កេតពីការិយាល័យសហចៅក្រមស៊ើបអង្កេតសួរអ៊ំហ្នឹងអ៊ំបានពិនិត្យមើលហើយរួចរាល់ទេអ៊ំចាបានពិនិត្យរួចរាល់អស់ហើយបានទទួលអស់ហើយក្រោយពីអ៊ំពិនិត្យហើយតើឯកសារនោះត្រឹមត្រូវតាមចម្លើយរបស់អ៊ំទេចាប្រកាសត្រឹមត្រូវតាមចម្លើយរបស់ខ្ញុំមែនចាសូមអរគុណអញ្ចឹងខ្ញុំចង់ជម្រាបសួរអ៊ំថាខ្ញុំចង់ជម្រាបសួរអ៊ំបន្តទៀតថាអ៊ំបានថ្លែងពីទុក្ខវេទនាអំបញ្ញមិញជូនអង្គសាវនាការ
បានជ្រាបហើយខ្ញុំចង់សួរសំណួរអ៊ំបន្តថាតើអ៊ំមានអារម្មណ៍យ៉ាងណាដែរពេលដែលទ័ពខ្មែរក្រហមចូលក្នុងផ្ទះអ៊ំហ្នឹងចា៎វាមិនមែនជារឿងធម្មតាទេព្រោះទ័ពខ្មែរក្រហមមានសត្វអាវុធគ្រប់ដៃបានគម្រាមកំហែងប្រជាជនបើប្រជាជនណាមិនស្ដាប់តាមបង្គាប់របស់ពេលចេញចម្លៀសចេញហ្នឹងទេគឺវាបាញ់សម្លាប់យើងមានស្មារតីភ្លេចភ្លាំងខ្លាំងណាស់តក់ស្រុតខ្លាំងណាស់ព្រោះយើងបានឃើញហេតុការណ៍ទាល់នឹងភ្នែកចា៎សូមអរគុណចា៎អីព្រឹត្តិការណ៍ដែលអស់លោកអ៊ំបានជម្រាបអំបាញ់មិញថាគេបានចូលនឹងឆែកឆេរក្នុងផ្ទះអ៊ំហ្នឹងខ្ញុំចង់ជម្រាបសួរអ៊ំថាព្រឹត្តិការណ៍ហ្នឹងកើតនៅទីក្រុងភ្នំពេញឬក៏កើតនៅតំបន់ណាអ៊ំចាកើតនៅក្នុងស្តាតអូឡ িম ពិកដែលជាតំបន់យោធាកាន់កាប់ពួកពេលហ្នឹងខ្ញុំជួលពីទីហ៊ាននោះនៅជាមួយមិត្តភក្តិខ្ញុំពេលដែលឆែកឆេរនៅកន្លែងនោះគឺខ្ញុំមានភ័យតក់ស្លុតខ្លាំងណាស់ការគំរាមកំហែងសម្លុតបាញ់តែម្ដងមិនឲ្យពួកយើងខ្ញុំរៀបចំអីវ៉ាន់នឹងសម្លៀកបំពាក់បានទេចាអរគុណអ៊ំចេះខ្ញុំសូមជម្រាបសួរអ៊ំបន្តទៀតតើអ៊ំមានអារម្មណ៍យ៉ាងណាដែរពេលដែលអ៊ំឃើញសាកសពជាច្រើននៅតាមដងផ្លូវហ្នឹងអ៊ំចាខ្ញុំមានអារម្មណ៍ភ័យខ្លាចតក់ស្លុតយ៉ាងខ្លាំងទើសដើរទៅមុខអត់ចង់រួចពេលនោះប្រជាជនច្រើនចេះទៅរុញគ្នាទៅមុខបន្តទៅទៀតទៅចាសូមអរគុណចាខ្ញុំសូមសួរអ៊ំបន្តទៀតថាតើសាកសពទាំងអស់ដែលស្លាប់តាមផ្លូវហ្នឹងភ័យច្រើនជាប្រជាជនធម្មតាឬក៏ជាមនុស្សចាស់ជរាឬក៏អ្នកមានជំងឺស្ត្រីមានផ្ទៃពោះឬក៏ជាទាហានយោធាអ៊ំចាសាកសពមានសពគ្រប់ទាំងប្រជាជនទាំងទាហានរណលទាំងព្រះសង្ឃប្រជាជនពុះធំរុញអទេសចេញពីភ្នំពេញមករុញលើអទេសអ្នកខ្លះពីរបួសអ្នកខ្លះអីមានស្លាប់តាមផ្លូវជាហូរហែឃើញជាក់ស្ដែងនៅផ្នែកតែម្ដងចាអរគុណអ៊ំចាសុំឲ្យអ៊ំជម្រាបជូនតុលាការឲ្យច្បាស់បន្តិចមើលថាក្នុងដំណាក់កាលជំនលះរបស់អ៊ំហ្នឹងដំណាក់កាលទី1គេជំនលះអ៊ំពីណាទៅណាហើយអ៊ំបានជួបហេតុការណ៍អីខ្លះដំណាក់បន្តបន្ទាប់អ៊ំបានជួបហេតុការណ៍អីខ្លះចាពេលនោះជំនលះចេញក្នុងពេលពីទីក្រុងភ្នំពេញទៅមួយដំណាក់កាលជំនះចេញពីវត្តចម្ប៉ាទៅមួយដំណាក់កាលទៀតបានជំនះចេញទៅអរិយខ្សាត់និងខ្វាយឈឹមខ្ញុំគេចវិញជា3ដំណាក់កាលហើយហើយមកតាមផ្លូវទៀតគឺមកដល់វត្តព្រែកហូនហ្នឹងគឺគេជំនះចេញទៅខាងខេត្តតាកែវនៅចំបក់វត្តសឹងបន្តទៅទៀតរហូតដល់ខ្ញុំគេចខ្លួនរហូតដល់ស្រុកកំណើតចាសូមអរគុណចាឥឡូវនេះខ្ញុំចង់ជម្រាបសួរអ៊ំបន្តពីផលប៉ះពាល់នៅក្នុងពេលដែលអ៊ំធ្វើដំណើរខ្ញុំចង់ជម្រាបសួរអ៊ំថាតើសុខភាពនិងរូបកាយរបស់អ៊ំមានសភាពបែបណាដែរក្នុងអំឡុងពេលធ្វើដំណើរហ្នឹងអ៊ំរូបកាយខ្ញុំទ្រុឌទ្រោមយ៉ាងខ្លាំងអត់បាយអត់ទឹកគ្មានពេលសម្រាកមានជំងឺគ្រុនរងាគ្មានថ្នាំលេបធ្វើដំណើរទាំងយប់ទាំងថ្ងៃទៅដល់កោដដើរទឹកបានគេឲ្យឈប់សម្រាប់សុខភាពខ្ញុំស្លេកស្លាំងស្គមស្គាំងដោយហូតតែស្លឹកឈើនៅតាមផ្លូវចំអែតក្រពះតែប៉ុណ្ណោះចាសូមអរគុណចាឥឡូវនេះខ្ញុំចង់ជម្រាបសួរអ៊ំពីផលប៉ះពាល់ក្នុងទាំងមូលក្នុងរបបខ្មែរក្រហម
ខ្ញុំចង់សួរអ៊ំថាតើនៅលើខ្លួនរបស់អ៊ំមានស្លាកស្នាមឬក៏របួសដែលឈឺចាប់ក្នុងអំឡុងរបស់ខ្មែរក្រហមអីខ្លះអ៊ំជាមានការរំលោភច្រើនដងដោយព្រឹងសាវាបំបាក់ឆ្អឹងធ្គាមនេះបង្ខំរួមភេទដាក់ខ្នោះជើងនិងមានស្នាមរបួសគ្រប់កន្លែងដោយធ្វើទរណកម្មដោយបង្ខំការងារឲ្យវាយថ្មក្នុងមួយថ្ងៃឲ្យបានមួយម៉ែត្រគីបជើងស្ដាំខាងខ្ញុំរបស់ខ្ញុំខ្នងជើងនេះតបៅរលួយយ៉ាងខ្លាំងនៅពេលដាក់ចង្វាក់នៅក្នុងគុកពេលដោះចេញម្ដងគឺស្អុយរលួយចាសូមអរគុណចាខ្ញុំសូមជម្រាបសួរសំណួរអ៊ំបន្តទៀតតើការរងរបួសនិងការឈឺចាប់ទាំងអស់នោះមានផលប៉ះពាល់រហូតដល់បច្ចុប្បន្នទេអ៊ំចាឆ្អឹងស្គីមរបស់ខ្ញុំមិនទាន់បានរលូលស្របួលទេនៅការឈឺចាប់ពេលគ្រុនក្តៅម្ដងដោយមានស្លាកស្នាមនៅលើមុខមានការស្វាំងភ្នែកបាត់ការចងចាំច្រើនជាពិសេសជើងរបស់ខ្ញុំអង្គុយយូរមិនបានដើរមិនបានឆ្ងាយពោះឈឺអួលក្នុងប្រអប់ជើងទៅសប្តាហ៍ថ្ងៃនេះចាសូមអរគុណតើការឈឺចាប់មួយណាដែលប៉ះពាល់ខ្លាំងជាងគេចំពោះអ៊ំហ្នឹងអ៊ំអ៊ំសូមអ៊ំកុំតន់ឆ្លើយអ៊ំចាំមើលមីក្រូហ្វូនក្រហមសិនអ៊ំការជឿចាប់ខ្ញុំខ្លាំងជាងគេគឺការបង្ខំរួមភេទនិងពេលហិង្សាតែចាំមិនភ្លេចអស់មួយជីវិតចាអរគុណអ៊ំតើកន្លងមកនេះអ៊ំមានការព្យាបាលផ្នែកវេជ្ជសាស្ត្រដែរទេអ៊ំខ្ញុំមិនមានលុយកាក់អីសម្រាប់ជាបាលទេព្រោះខ្ញុំរស់នៅម្នាក់ឯងហើយក្រីក្រគ្មានបងប្អូនគ្រាន់តែលៀបប្រេងកលានិងប្រេងខ្យល់និងថ្នាំបំបត្តិការឈឺចាប់បន្តិចតួចជាពិសេសគឺថ្នាំខ្មែរដូចជាដើមស្លឹកមរះដើមប្រមោយតម្រៃដើមស្ដៅគ្រាន់តែជួយបំបត្តិកម្ដៅនឹងការជួយចាប់ប៉ុណ្ណោះចាសូមអរគុណអ៊ំចុះបើមានថវិកាតើអ៊ំត្រូវការព្យាបាលទេបើខ្ញុំមានថវិកាខ្ញុំនឹងព្យាបាលខ្លួនខ្ញុំឲ្យជាចាប្រភេទនៃការព្យាបាលជំងឺហ្នឹងគឺអ៊ំផ្ដោតទៅលើប្រភេទនៃការព្យាបាលលើជំងឺអីដែរអ៊ំមាន3ចំណុចទី1គឺឆ្អឹងស្គីមរបស់ខ្ញុំនេះទី2គឺភ្នែកទី3គឺជើងខ្ញុំត្រូវតែព្យាបាលឲ្យជាតិចាអរគុណអ៊ំចាការឈឺចាប់ទាំងអស់នេះវាបានជាឥទ្ធិពលអ្វីដល់សុខភាពរបស់អ៊ំនាពេលបច្ចុប្បន្នទេអ៊ំ
ជាអត្តពលមកដល់ថ្ងៃនេះខ្លាំងរូបកាយខ្ញុំស្គាំងស្គមផ្លេកស្លាំងគ្មានហូបគ្រប់គ្រាន់កាយសមតិចុះទ្រុឌទ្រោមគ្មានកម្លាំងមានជំងឺច្រើនដូចជាគ្រុនក្តៅគ្រុនចាញ់ឈឺក្បាលវិលមុខជាពិសេសគឺពេលធ្វើការធ្ងន់ម្ដងគឺខ្ញុំសន្លប់ហើយគ្មានថ្នាំព្យាបាលចំនួនហ្នឹងគឺលេបតថ្នាំគេហៅដូចអាចអន្សាយអញ្ចឹងហើយខ្ញុំឃ្លានខ្ញុំអស់កម្លាំងច្រើនខ្សោយតែគេបង្ខំរូបកាយរហូតទីបញ្ចប់ចាសូមអរគុណអ៊ំចាខ្ញុំសួរអ៊ំបន្តទៀតសូមអ៊ំពិពណ៌នាពីស្ថានភាពផ្លូវចិត្តក្នុងរបបខ្មែរក្រហមអ៊ំចំនួនខ្មែរក្រហមខ្ញុំពិបាកនឹងនិយាយណាស់និយាយលែងចេញអស់ហើយការជឿចាប់វាធំធេងខ្លាំងពេកសម្រាប់ជីវិតខ្ញុំដែលកព្រានៅឯកោម្នាក់ឯងទៅសប្តាហ៍ថ្ងៃនេះគាត់ខ្ញុំបានឆ្លើយប៉ុណ្ណឹងជូនចាអរគុណអ៊ំក្នុងរបបខ្មែរក្រហមតើអ៊ំមានបានលក្ខអតសញ្ញាណភេទរបស់អ៊ំទេអ៊ំចាខ្ញុំលាក់ព្រោះខ្ញុំខ្លាចគេសម្លាប់ខ្ញុំត្រូវបង្ខំចិត្តកាត់សក់ដោយខ្លួនឯងស្លៀកបាក់ជាប្រុសទៅធ្វើការមួយបរោះនៅជាមួយបរោះហើយតែគេបង្ខំឲ្យរៀបការទៀតយ៉ាងឈឺចាប់ចាអរគុណអ៊ំមូលហេតុអីបានអ៊ំលាក់អត្តសញ្ញាណនឹងអ៊ំអ៊ំជម្រាបជូនអង្គសាវនាការឲ្យបានជ្រាបបញ្ហានឹងអ៊ំគ្រាន់តែដល់ស្រុកកំដាតភ្លាមអត្តសញ្ញាណរបស់ខ្ញុំគេបានប្រមាថមើងងាយគេរើសអើងរួចហើយស្រេចទៅអញ្ចឹងខ្ញុំទៅតលាក់អត្តញ្ញាណរបស់ខ្ញុំខ្ញុំសម្រេចចិត្តកាត់សក់តែបង្ខំចិត្តឲ្យខ្លួនឯងអរគុណអ៊ំក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃតើអ៊ំមានបាត់បង់ញាតិសន្តានឬមនុស្សដែលជាទីស្រឡាញ់របស់អ៊ំទេអ៊ំបើមានការបាត់បង់តើអ្នកណាខ្លះអ៊ំសូមអ៊ំជម្រាបជូនអង្គសាវនាការចាបាត់បងឪពុកម្ដាយបងប្អូនបង្កើតញាតិសន្តានផ្សេងទៀតជាពិសេសដៃគូរបស់ខ្ញុំផ្ទាល់តែម្ដងក្នុងរបបផ្លែក្រហមដែលគេបីបាច់ថែរក្សាខ្ញុំពេលខ្ញុំជឿស្កាត់យុបលុបនៅក្នុងគុកគេដាំទឹកលាងជើងទៅបាវថែទាំជីវិតរបស់ខ្ញុំខ្ញុំសោកស្ដាយមែនទេចាសូមអរគុណតើការបាត់បង់ទាំងអស់នេះអ៊ំមានអារម្មណ៍ដូចម្ដេចដែរអ៊ំការបាត់បង់ទាំងអស់នេះខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងរន់និយាយអីឡើងចេញទាំងអស ចាអរគុណអ៊ំតើអ៊ំមានអារម្មណ៍យ៉ាងណាពេលដែលអ៊ំរំលឹកព្រឹត្តិការណ៍ក្នុងអំឡុងរបប3ឆ្នាំ8ខែ20ថ្ងៃនេះពេលនេះជូនអង្គសាវនាការ
ដែលខ្ញុំបានលើករឿងរ៉ាវដែលខ្ញុំជូនអង្គតុលាការគឺខ្ញុំរងចាំរយៈកាល3ឆ្នាំជាងមកហើយហើយថ្ងៃនេះដែលខ្ញុំមានឆន្ទៈមកបង្ហាញពីទុក្ខសោករបស់ខ្ញុំពីការឈឺចាប់របស់ខ្ញុំជូនតុលាការដើម្បីរកយុត្តិធម៌ឲ្យមានភាពពិតប្រាកដខ្ញុំមិនចង់ឲ្យក្មេងៗជំនាន់ក្រោយយករបបដឹកនាំខ្មែរក្រហមប្រឡាយពូជសាសន៍ដោយសាធិធហើយនឹងខ្ញុំចង់ថ្លែងទុកសោករបស់ខ្ញុំជូនជនរួមជាតិនិងអន្តរជាតិទាំងអស់ឲ្យដឹងពីទុកសោកការឈឺចាប់របស់អ្នកដែលរងគ្រោះក្នុងចំនួនខ្មែរក្រហមដូចជារូបខ្ញុំតល់ចាសូមអរគុណចាខ្ញុំចង់ជម្រាបអ៊ំបន្តពីមុខងារនិងស្ថានភាពសេដ្ឋកិច្ចរបស់អ៊ំតើបច្ចុប្បន្នអ៊ំអាចប្រកបមុខរបរបន្តពីមុខរបរចាស់បានទេអ៊ំកិច្ចការចាស់ខ្ញុំមិនអាចប្រកបបានដោយសារអីដោយសារខ្ញុំគ្មានកម្លាំងមាំមួនគប់ផ្សំនឹងខ្ញុំកាន់តែចាស់តើមានការផ្លិចផ្លាំងច្រើនស្មារតីមិននៅគ្រប់គ្រងខ្លួនឯងអត់បាននៅតែនឹកឃើញរបបខ្មែរក្រហមនៅក្នុងខួរក្បាលចិត្តនេះចឹងធ្វើអីក៏ខ្ញុំធ្វើអត់កើតដែរចាអរគុណអ៊ំខ្ញុំចង់ជម្រាបសួរអ៊ំពីស្ថានភាពសេដ្ឋកិច្ចរបស់អ៊ំតើស្ថានភាពសេដ្ឋកិច្ចរបស់អ៊ំបច្ចុប្បន្នយ៉ាងម៉េចដែរស្ថានភាពខ្ញុំសពថ្ងៃខ្ញុំគ្មានលុយកាក់គ្មានដីធ្លីគ្មានផ្ទះសម្បែងទីភាពរស់នៅខ្វះមុខខ្វះក្រោយរហូតចាសូមអរគុណអ៊ំចាខ្ញុំចង់ជម្រាបសួរអ៊ំបន្តទៀតថាហើយអ្វីបានជាវាមានសារៈសំខាន់ចំពោះអ៊ំក្នុងការធ្វើសក្ខីកម្មជូនតុលាការថ្ងៃនេះអ៊ំវាមានសារៈសំខាន់ចំពោះខ្ញុំណាស់ចំពោះដែលខ្ញុំមកធ្វើសក្ខីកម្មថ្ងៃនេះដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងតែខ្ញុំរងចាំ30ឆ្នាំប្លាយហើយហើយថ្ងៃនេះក៏ខ្ញុំមានឆន្ទៈមកបង្ហាញនៅមុខតុលាការដើម្បីរកយុត្តិធម៌ហើយខ្ញុំក៏មិនចង់ឲ្យក្មេងៗសកលក្រោយយកគំរូតាមរបបខ្មែរក្រហមបន្លាយពូជសាសន៍ដូចសត្វធាតហើយនឹងចង់បង្ហាញជនរួមជាតិខ្មែរយើងនិងអន្តរជាតិឲ្យដឹងថាការឈឺចាប់អ្នករងគ្រោះចំនួនខ្មែរក្រហមវាទំហំប៉ុណ្ណាសពថ្ងៃនេះសូមអរគុណចាសូមអរគុណចាសំណួរបន្តខ្ញុំចង់ជម្រាបសួរអ៊ំថាតើប្រភេទសំណងអ្វីខ្លះដែលអ៊ំស្នើសុំមកតុលាការដើម្បីឲ្យអារម្មណ៍របស់អ៊ំធូរស្រាលនិងដើម្បីជួសជុលការខូចខាតដែលអ៊ំបានឆ្លងកាត់ក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃហ្នឹងអ៊ំពីបញ្ហាសំណងនាងខ្ញុំអត់ចង់បានអីទាំងអស់ចំពោះខ្លួនឯងផ្ទាល់ពួកខ្ញុំបានបកបង់អ្វីទាំងអស់ហើយខ្ញុំលែងចង់បានហើយតែខ្ញុំចង់បានសំណងជាសមត្ថភាពដូចជាបណ្ណាល័យសម្រាប់តាំងឯកសាររបបខ្មែរក្រហម3ឆ្នាំ3ខែ20ថ្ងៃទី1ទី2ខ្ញុំចង់ឲ្យមានស្ដូកជនរងគ្រោះចំនួន3ឆ្នាំ3ខែ20ថ្ងៃដើម្បីគ្រប់បុជាជូនដល់អ្នកដែលស្លាប់ទៅទាំងឈឺចាប់គំនិតខ្ញុំចង់បានតែប៉ុណ្្នឹងទេខ្ញុំអត់ចង់បានអីទាំងអស់ព្រោះខ្ញុំចំណាស់នេះហើយខ្ញុំលែងចង់បានអីទាំងអស់ចាសូមអរគុណចាជាសំណួរចុងក្រោយ
ចាតាអ៊ំមានសំណួរអ្វីចង់សួរទៅជនជាប់ចោតហើយតាសំណួរទាំងអស់នោះអ៊ំផ្ដោតទៅលើជនជាប់ចោតមួយណាជនជាប់ចោតពេលនេះមាន2នាក់គឺជនជាប់ចោតនួនជានិងជនជាប់ចោតខៀវសំផនខ្ញុំមានសំណួរពីរចង់សួរទៅមេដឹកនាំខ្មែរក្រហមមិនចំបុគ្គលណាជាបុគ្គលណាគឺអ្នកដឹកនាំចំនួនខ្មែរក្រហមតើរឿងរ៉ាវដែលកន្លងដោយខ្ញុំចេញធ្វើសក្ខីកម្មតើអូលោកបានដឹងខ្លះដែរអត់ទី1ទី2តើប្រជាជនកម្ពុជាដែលស្លាប់ក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃដូចជាគុកទួលស្លែងបឹងជើងឯកគុកក្រាំងឆេះក្រាំងតាច័ន្ទដែលខ្ញុំបានដឹងលឺនេះតើអស់លោកទទួលស្គាល់ដែរអត់ប៉ុណ្្នឹងខ្ញុំអត់មានសំណួរច្រើនសូមអរគុណសូមអរគុណលោកធានខ្ញុំអស់សំណួរហើយចាសូមអរគុណលោកអ៊ំសុសធីវីចាដែលលោកអ៊ំបានឆ្លើយនឹងសំណួររបស់ខ្ញុំដែលសួរលោកអ៊ំយ៉ាងក្បោះក្បាយចាសូមអរគុណបាទអរជំរះជំរាបបញ្ជូនសំណួរនឹងទៅលោកគឺសំផនតើលោកអាចលោកឆ្លើយតបទៅនឹងសំណួរបានទេគឺពីសំណួរក្នុងនាមលោកតើលោកបានធ្លាប់បានដឹងបានឮអំពីហេតុការណ៍ទាំងឡាយដែលដូចតែគាត់រៀបរាប់នឹងដែរឬទេសូមគោរពលោកប្រធានសូមគោរពអង្គសាធារណការទាំងមូលសូមជម្រាបសួរលោកអមខ្ញុំឡើងមកឆ្លើយនេះគឺទៅតាមមនុស្សសច្ចណារបស់ខ្ញុំយល់នៅទុកសោករបស់លោកអ៊ំតែខ្ញុំសូមជម្រាបលោកអ៊ំថាខ្ញុំជាខៀវសំផនមិនមែនជាប៉ុលពតមិនមែនជានួនជាមិនមែនជាអៀងសារីបងវេតសនសែនអីនោះទេមានន័យថាខ្ញុំមិនអាចភ្ជាប់ខ្លួនខ្ញុំគេមិនអាចភ្ជាប់ខ្លួនខ្ញុំទៅកម្ពុជាប្រជាធិបតេយ្យតែមួយនោះទេហើយខ្ញុំលោកអ៊ំក៏អាចជ្រាបដែរខិតខំទៅរៀនសូត្រហើយខិតខំធ្វើអ្វីៗទាំងអស់រហូតក្នុងមួយជីវិតខ្ញុំនេះមិនមែនដើម្បីបល័យពូសាសជាតិខ្ញុំទេខ្ញុំជាជាតិខ្មែរដែរខ្ញុំមិនអាចទៅបល័យពូសាសជាតិខ្មែរខ្ញុំតើខ្ញុំបល័យជាតិពូសាសជាតិខ្មែរខ្ញុំឲ្យអ្នកណាមកនៅជំនួសសូមលោកអ៊ំជ្រាបខ្ញុំនិយាយចំពោះប៉ុណ្្នឹងលោកអ៊ំក៏អាចជ្រាបហើយខ្ញុំគ្រាន់តែក្រោយពេលរដ្ឋប្រហាររួមចំណែកធ្វើម៉េចហើយកម្លាំងជាតិទាំងអស់រួបរួមគ្នាសាមគ្គីតស៊ូក្នុងក្រោយរដ្ឋប្រហារមកវាសង្គ្រាមវៀតណាមវាហៀចូលមកជាតិយើងក្នុងដីយើងមហាយៈទាំងអស់ដែលគេច្បាំងគ្នាពីមុននៅវៀតណាមខាងត្បូងក្រោយរដ្ឋប្រហារគេមកច្បាំងគ្នានៅក្នុងដីយើងនៅក្នុងជាតិយើងហើយយើងជាសមោចទូចមួយតម្រៃតម្រៃមកជន់
ឆ្លីយ៉ាងនេះតាជាតិយើងវាសនាជាតិយើងទៅយ៉ាងម៉េចដូច្នេះហើយបើជានាំឲ្យខ្ញុំវាទៅជាមានមកត្រូវតែខំធ្វើជាតំណាងធ្វើម៉េចឲ្យសម្តេចស៊ីនុដែលលោកនៅពេលកាំងហើយ បកកុម្មុយនីស្តកម្ពុជាដែលគេមានលទ្ធភាពដឹកនាំតស៊ូនៅក្នុងប្រទេសរួមគ្នាដើម្បីនឹងប្រមូលកម្លាំងជាតិទាំងមូលរួមគ្នាតស៊ូការពារជាតិឲ្យជាតិបានរស់នៅជាកម្ពុជាមួយឯករាជ្យអធិបតេយ្យកុំឲ្យរលំរលាយសាបសូន្យ នេះជាសេចក្តីសង្ឃឹមរបស់ខ្ញុំក៏ប៉ុន្តែខ្ញុំមិនមែនជាអ្នកដឹកនាំទេមិនមែនជាអ្នកដឹកនាំកម្ពុជាប្រជាធិបតេយ្យទេសូមលោកពូជ្រាបប៉ុន្តែតែខ្ញុំមិនមានអីនិយាយវែងឆ្ងាយខ្ញុំសូមជម្រាបលោកអំប៉ុណ្ណឹងអរអស់ពីចិត្តពីស្រាមរបស់ខ្ញុំ ចុះលោកនួនជាវិញលោកមេធាវីនួនជាថាគាត់ឆ្លើយតបទេនឹងសំណួររបស់ដើមដឹងដល់នេះដែលបានតាំងសំណួរថ្មីនេះគាត់បានសួរហើយគាត់ថាមិនចំពោះជនជាប់ចោតណាមួយទេបានន័យថាគាត់ថាជនជាប់ចោតទាំងពីររូបតើលោកជនទាយ៉ាងម៉េចដែរគាត់ឆ្លើយឬក៏មិនឆ្លើយតបទៅនឹងសំណួរដែលសួរនេះ Mr. President, I'm not sure if Nguyen-Chia would like to answer these specific questions from the civil party. And even if he would like to, I'm not quite sure how that would practically work right now, since he won't be able to come up, and there's no two-way connection to the holding cell, if I understand correctly. So I think we have a major practical problem to start with. ជាក់ស្ដែងក្នុងពេលនេះហើយ លោកមន្ត្រីអាចតេតងនឹងមួយនឹងកងក្រីរបស់លោកភ្លាមទៅដើម្បីលោកអាចឆ្លើយបញ្ជាក់ចំពោះមុខអង្គសម្ដានការនេះថាលោកមិនឆ្លើយតបហើយបើទិនឯកណីឆ្លើយតបគឺលោកអាចនាំពាក្យរបស់គាត់មកឆ្លើយតបក៏បានដែរដើម្បីបញ្ជាក់នៅបញ្ហានេះថាគាត់ដឹងរឿងរ៉ាវហើយឆ្លើយតបនៅខ្លឹមសារនៃសំណួរនេះយ៉ាងដូចម្តេច Yes, Mr. President, we just received word that he doesn't want to reply to this question. ចម្លើយ ពី គាត់ ហើយ ថា គាត់ មិន មាន បំណង ឆ្លើយ តប ទៅ នឹង សំណួរ ទាំង នេះ ទេ.
បាទអរគុណនេះគាត់តែឲ្យច្បាស់លាស់ដូចនេះតាមដំណើរការនីតិវិធីមានបញ្ហាត្រូវតែដោះស្រាយឲ្យបានច្បាស់លាស់ហើយជាសាឡាក់បាទជាបន្តអំពីផ្ដល់វិធានការជូនទៅមានក្រុមតំណាងអធិបតីណាដើម្បីមានឱកាសសួរដេញដោលដល់ប្រដងរដ្ឋប្រនីរូបនេះប្រសិនបើមានបំណងធ្វើដូចនេះសូមជួយ Merci, Monsieur le Président. Madame la partie civile, j'aurais quelques questions à vous poser. Ce sera assez bref. Je voudrais d'abord vous dire que nous saluons votre courage d'être venu et que nous respectons entièrement les souffrances que vous avez endurées. Les questions n'auront pas pour objet de rajouter inutilement des émotions, mais simplement poser des questions sur les faits que vous avez vus ou entendus. Alors la première question de savoir, lorsque vous avez été évacué le 17 avril 1975 et que vous vous êtes retrouvé sur la route, est-ce que vous avez pu choisir votre destination ou la route que vous vouliez emprunter? ចាថ្ងៃជំនះនោះគឺមិនបានរើសគោលដៅដោយខ្លួនឯងតាមចិត្តចង់នោះទេព្រោះកងទ័ពខ្មែរក្រហមគឺបង្ខំឲ្យចេញទៅផ្លូវជាតិលេខ 1តាមកំណត់របស់ខ្ញុំគោលដៅរបស់ខ្ញុំចង់ទៅដល់ស្រុកកំណត់ខ្ញុំខេត្តតាកែវគឺខ្ញុំទៅផ្លូវជាតិលេខ 2ទេប៉ុន្តែដោយការបង្ខំនិងបាញ់គម្រាមខ្លាំងពេកត្រូវតែទៅផ្លូវជាតិលេខ 1តាមបញ្ជារបស់គេ D'accord. Est-ce que vous avez vu si des gens s'étaient opposés aux ordres qui avaient été donnés par les Khmer Rouges de suivre une route plutôt qu'une autre? ពីបណ្ដឹងរបស់ខ្ញុំហើយគឺក្បាលស្ពានជ្រោយចង្វាក្បាលស្ពានព្រះមនីវងនៅតែម្ដងសម្ដៅផ្លូវជាតិលេខ 2គឺមានបាញ់សម្លាប់នៅទីនោះតែម្ដងគឺខ្ញុំឃើញតរផ្នែកបានខ្ញុំសុកចិត្តប្រះទៅផ្លូវជាតិលេខ 1វិញដើម្បីជៀសវាងការពារអាយុជីវិត D'accord. Lors du 17 avril et des quelques jours qui ont suivi, est-ce qu'une assistance quelconque a été offerte par les Khmer Rouges aux personnes, à la population générale et aux personnes faibles et vulnérables en particulier? ក្នុងរយៈកាលប្រមាណសប្តាហ៍នៅវត្តចម្ប៉ាគឺគ្មានសម្ភារៈអីស្បៀងអាហារអីឲ្យដល់ប្រជាជនដែលដាច់សង្វាយទេគឺមានតែ Une fois que vous êtes arrivé à destination, quand vous avez dû commencer à travailler, est-ce qu'il y avait une différence de traitement entre le 17 avril, donc les personnes évacuées, et les personnes du peuple de base, en termes de nourriture, de charge de travail, de logement, etc. ចាប្រកាសជាខុសហើយ 18 មីនាគឺគេប្រជាជនចាស់គឺគេនៅផ្ទះរបស់គេហើយគេនៅក្នុងសហគមន៍របស់គេហើយដោយឡែកតែ 17 មេសាទេដែលគេដាក់ជាឆ្លួយសឹកអញ្ចឹងទៅទៅនៅប្រមូលផ្ដុំក្រុម 17 មេសាគ្នាឯងនៅក្នុងសហគមន៍ថ្មី J'aurais deux dernières questions, Madame le témoin. Est-ce que parmi tous vos amis transgenres, est-ce que plusieurs de ces amis ont survécu ou bien êtes-vous la seule du groupe d'amis que vous avez?
ចាសសពថ្ងៃនេះអ្នកដេញរស់នៅមួយខ្ញុំ5នាក់នៅក្នុងស្តាតអូឡាំពិកដែលជាអ្នកចម្រៀងដូចគ្នានឹងគឺអត់មានគឺស្លាប់អស់ហើយមានតែពួកម៉ាក់ដតីទៀតដែលនៅឆ្ងាយឆ្ងាយបានជួបជុំគ្នាជាបន្តបន្តតែសកម្មភាពនៃចំនួនខ្មែរក្រហមអត់បានរស់នៅមួយគ្នាទេ Est-ce que les chefs locaux avec qui vous aviez affaire, à qui vous aviez affaire sur place, dans les coopératives, dans les villages, comment considéraient-ils les personnes transgenres ? Vous avez dit tout à l'heure que vous aviez dû cacher votre identité sexuelle, mais je ne pense pas que ça a été fait directement. Est-ce que vous avez eu des commentaires de la part des chefs locaux sur la façon dont ils vous considéraient en tant que personne transgenre? Tam ka pat teu prapet ti 3 mon tha chumnuan khmae kaham rue chumnuan na te pru manuh pros mon pros srey mon srey pahaik chea cham cheak lok ko kong ta dang dae pteh na ko mien dae keu tha prapet ti 3 ni ke mien phiep reuh aang na មិនថាសង្គមទេសូម្បីតែសង្គមគ្រួសារម៉ែឪក៏គេរើសអើងដែរទាំងងំចំនួនខ្មែរក្រហមងាក់ងក់ធ្វើការអត់ការគេនឹងយកទៅសម្លាប់ចោលចឹងត្រូវតែលះអត្តសញ្ញាណភេទរបស់ខ្លួនទោះជាតុនក៏នៅតែសក់ខ្លីរស់នៅបរោះក៏ជាសក់ខ្លីយើងធ្វើអីដើម្បីភេទជាបរោះប៉ុន្តែអាកប្បកិរិយាយើងនៅតែជាប្រភេទទី3ដដែលនៅលក្ខណៈចរិតតុនខ្លួនដដែល Merci beaucoup, Madame la partie civile. Je n'ai pas d'autres questions. Au nom du bureau des coprocureurs, nous vous remercions pour votre témoignage. Merci beaucoup, Madame la partie civile. Je n'ai pas Thank you, Mr. President. We have no questions. Merci, Monsieur le Président. Bonjour, Madame la Partie Civile. J'ai effectivement quelques brèves questions à vous poser concernant cet épisode du 17 avril 1975, lorsque la communauté dans laquelle vous viviez s'est vue ordonner de quitter les lieux pour partir sur les routes, comme vous l'avez expliqué. Dans le dossier du tribunal, nous avons deux dépositions de votre part. Vous avez été entendu en 2009, deux fois, le 13 octobre 2009. C'est la cote D277/10 et le 18 décembre 2009, c'est la cote D277/11. Vous vous souvenez avoir été entendu dans ce cadre ? Je
Je vais reposer ma question parce que nous n'avons toujours pas la traduction de votre réponse, madame, je suis désolé. Donc je vous demande, est-ce que vous vous souvenez que vous avez été entendu à deux reprises en 2009 par des enquêteurs du bureau des co-juges d'instruction? អ្នកចៅក្រុមសង្កេតបានសួរលោកពីដងលោកចាំទេចាំតើខ្ញុំបានប៉ះដិតមេដៃទទួលការសាកសួរនឹងផងអាឡរអ propos desde ce moment où des soldats Khmer Rouge font irruption chez vous, près du stade olympique, vous aviez donné à l'époque les réponses suivantes. En octobre 2009, je vais citer un court extrait de ce que vous avez dit à propos de vos camarades qui habitaient avec vous.Et vous aviez dit en octobre 2009, je cite, étant donné que ces quatre personnes n'ont pas obéi à l'ordre des soldats Khmer Rouge, ces derniers ont commencé à tirer en rafale sur leur champ. Je ne savais pas s'ils étaient morts ou blessés. Fin de cette première citation. Et ensuite,le 18 décembre 2009, sur le même point, l'enquêteur du tribunal vous a demandé la chose suivante, je cite, question, c'est la question-réponse 3, je cite, vous avez dit que ceux qui habitaient avec vous avaient été fusillés. Avez-vous entendu des coups de fusil ? Avez-vous vu la scène de vos propres yeux ? Réponse, non, je n'en savais rien parce que j'étais en train de faire la cuisine à l'extérieur. J'ai entendu des coups de feu, mais je ne savais pas qui avait été tué. Fin de la citation. Je voudrais vous demander de réagir à la comparaison que l'on peut faire entre ce que vous avez dit en 2009 à propos du sort de vos camarades au moment de l'évacuation et ce que vous avez dit tout à l'heure à la barre où vous avez été très catégorique sur leur sort. C'est-à-dire que tout à l'heure, vous avez dit que ces gens avaient été tués ce jour-là. Nous sommes qu'il y a donc une différence, une contradiction entre ce que vous avez dit en 2009 et ce que vous avez dit à la barre. Pouvez-vous l'expliquer ? Nous sommes qu'il y a donc une différence. Thank you, Mr. President. I just have a small request to my learned friend to cite the ERNs in all three languages of the quote so that we can follow and also the civil party can look into their documents. Thank you. Thank you, Mr. President. I just have a small request to my learned friend to cite the ERNs in all three languages of the civil party can look du 13 octobre 2009, c'est en fait la deuxième question qui est posée par les enquêteurs. Et le RN français est 004-3-7-0-0-3. Quant au Khmer, c'est le 00-4-1-8-4-7-0. Pour ce qui concerne la deuxième déposition du 18 décembre 2009, comme je l'ai indiqué, c'est la question-réponse numéro 3. Je vous facilite en fait la recherche.
chẳng ai xâm rùa đó cả rồi chúng nói như xâm. Deuxième question-réponse pour le la première déposition et troisième question-réponse pour la deuxième déposition. Chúng ta xâm nùa chúng lại thì pi khăn ông chúng lại thì mùi bọc quát hay mùi tiết từ xâm nùa chúng lại thì bay nó khăn ông chúng lại thì pi bọc quát. ខ្ញុំចង់បញ្ជាក់ប្រាប់លោកថាពេលនេះដែលពេលដែលខ្ញុំឆ្លើយថាបានស្លាប់បាត់ទៅហើយនោះគឺដោយសាររយៈកាល30ឆ្នាំកន្លងផុតទៅហើយបើមនុស្សនឹងរស់ពោះរស់ដូចជាបងប្អូននឹងគ្នាអាចមករកគ្នាឃើញហើយទី2គឺខ្ញុំបានឮកន្លែងនោះមិនមែនត្រឹមមកឮទេព្រោះផ្ទះដែលខ្ញុំជួលនៅនោះគឺទាហានខ្មែរក្រហមកាន់អាវុធគ្រប់ដៃបានចូលមកបន្ទប់ខ្ញុំតែម្ដងហើយបាញ់ពេលជាខ្ញុំមិនបានឮក៏ខ្ញុំនៅដាំស្លោក្បែរហ្នឹងគឺមានវិញ្ញាណមួយថាប្រហែលជាក្នុងបន្ទប់របស់ខ្ញុំហើយហើយពេលនោះខ្ញុំមិនទាន់ហ៊ានប្រៀបធៀបទេអត់ទាន់ថាស្លាប់ទេតែឥឡូវនេះខ្ញុំច្បាស់ថាស្លាប់ព្រោះរយៈកាល30ឆ្នាំប្លាយហើយគួរតែមករកគ្នាហើយសូមអរគុណJe vous remercie pour cette réponse très claire. Dernière question, ça signifie que vous n'avez pas vu quel était le résultat des tirs que vous avez entendus ce jour-là, c'est bien ça? En tout cas, ce jour-là, vous n'avez pas vu le résultat des tirs d'armes à feu. C'est exact. ពួកខ្ញុំដាំស្លោនៅក្បែរនឹងក៏ប៉ុន្តែក្នុងនឹងមានមនុស្សងាប់ឬមិនងាប់ខ្ញុំអត់តន់សន្តានទេពេលនោះតែឥឡូវនេះខ្ញុំសន្តានថាមនុស្សនឹងប្រកាសជាងាប់ដោយសារ30ឆ្នាំប្លាយហើយមិនតន់បានមកជួបគ្នាពួកម៉ាក់ខ្ញុំរស់នៅមួយគ្នាលោកមានពួកម៉ាក់លោកប្រហែលជាអាចជួបជុំគ្នាហើយ30ឆ្នាំជាងចាស់ខ្ញុំដែលជាប្រភេទដូចគ្នាឆ្លាញ់ភេទដូចគ្នារឿងអីដែលទៅមិនបានបង្ហាញមកព្រោះរយៈកាល30ឆ្នាំមានពេលវែងយូរហើយត្រូវជួបជុំគ្នាតែពេលនេះអត់ឃើញអញ្ចឹងខ្ញុំសន្និដ្ឋានថាស្លាប់នៅក្នុងបន្ទប់នោះតែម្ដងសូមអរគុណJe n'ai pas d'autres questions monsieur le président. លោកប្រធានខ្ញុំសួរចប់ហើយសូមអរគុណបាទអរគុណហើយអរគុណលោកស្រីសូធីវីការស្ដាប់ស្ដាប់នៅសេចក្តីថ្លែងរៀបរាប់អំពីទុក្ខសោកវេទនាភាសនកម្មនិងសក្ខីកម្មរបស់លោកស្រីរហូតដល់ពេលនេះបានចប់ហើយហើយវត្តមានរបស់លោកស្រីនៅអវតកនេះហើយមានភាពចាំបាច់ចិត្តហើយហើយសេចក្តីថ្លែងរៀបរាប់អំពីទុក្ខសោកវេទនាសក្ខីកម្មរបស់លោកស្រីនឹងអាចរួមភាកទានក្នុងការស្វែងរកការពិតក្នុងរឿងក្តីនេះហើយលោកស្រីអាចវិលត្រឡប់ទៅកាន់លំនៅឋានរបស់លោកស្រីឬក៏គោលដៅណាដែលលោកស្រីមានបំណងចង់ទៅបានហើយហើយសូមលោកស្រីជួបតែតំណែងល្អមានសុខភាពល្អបានសេចក្តីសុខដីចម្រើនហើយដូចគ្នាលោកស្រីដែលនៅប្រឹក្សាដើមនឹងរំនេះអាចធម្មបានហើយហើយជានៅបន្ទាប់ពីពេលធម្មទៅហ្នឹងគឺអង្គជំនះនឹងធ្វើសកម្មការស្ដាប់នៅសេចក្តីថ្លែងរៀបរាប់អំពីទុក្ខសោកវេទនានៅដើមនឹងរំនេះដែលមានហត្ថនាម TCCP 2ទៀតឥឡូវនេះដល់ពេលសម្រាប់ហើយអង្គជំនះប្រកាសសម្រាប់15នាទីបាទចាប់ពីពេលនេះទៅរហូតដល់ម៉ោង11ខ្វះ15អនិតិទៅអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការសម្រាប់ចុះសូមអញ្ជើញក្រោកឈរ